បើនិយាយទៅការដាំដុះដំណាំគឺយើងត្រូវតែមើលលើដីដែរដីណាដែលមានជីវជាតិហើយយើងមានប្រភពទឹកយើងដាំអីក៏ល្អដែរហើយនឹងស្ថិតនៅលើបច្ចេកទេសថ្មីថ្មីដែរគេដូចទ្រើងខាងនេះចឹងពេលដែលយើងដាក់ទ្រើងវាបែបហ្នឹងគឺធ្វើឲ្យបន្លែរបស់យើងស្រូបអុកស៊ីហ្សែនបានច្រើនហើយនឹងផ្លែបានល្អអាយ៉ារសាមិនមានតែស្រះទឹកទេមានតែអាងទឹកនៅខាងលើទៀតណោះអូគឺយើងទុកប្រើប្រាស់ហ្នឹងណាទឹកស្រះគឺយើងប្រើប្រាស់សដំណាំតែអាទឹកហ្នឹងគឺយើងប្រើប្រាស់ទុកធ្វើម្ហូបធ្វើអាហារហើយវាមានចំណុះ5000លីត្រមើលទៅខាងលើដើមឈើហ្នឹងគេហៅផ្កាត្រាចណាហើយខាងនោះវិញគេហៅផ្កាវ៉ទឹកមើលសំឡេងស្អាតអត់អូស្អាតម៉េះរសាមិនមែនកន្លែងតាំងពីពណ៌ខ្លួនបន្លែណាអីមែនណាកំពុងតែរៀបចំកន្លែងនេះឲ្យក្លាយជាតំបន់កសិទេសចរដែលសិតតែខ្ញុំហ្នឹងគឺជានិស្សិតខាងផ្នែកទេសចរចាប់ឲ្យខ្ញុំចង់រៀបចំទីនេះឲ្យក្លាយជាតំបន់កសិទេសចរមិនដែរមានអីល្អតាហើយមើលទៅប្លែកទៀតហើយការដាំដុះមានរបៀបរៀបរយមែនតើជាពិសេសលបងនេះមើលចេញមកដូចខ្ញុំនិយាយចឹងកន្លែងតាំងពីពណ៌បន្លែមែនទៅហ្នឹងហើយមើលពីចងាយដូចកន្លែងលបងផ្ទះគេធម្មតាចឹងណាដល់ពេលដើរចូលមកក្នុងមកដឹងថាបន្លែទៅចឹងទៅទៅសារកម្រិតរសាឯងតែធ្វើអ្វីដែលល្អល្អសម្រាប់ការដាំបន្លែជាពិសេសបន្លែសរីរាង្គទាំងអស់ហ្នឹងហ្មងមករេណូចាញ់ណូរេណូឯងទៅមើលខាងក្នុងបើនិយាយទៅការដាំដុះវាស្រដៀងគ្នាប៉ុន្តែអ្វីដែលខុសប្លែកគឺទេសភាពហើយនឹងការមើលសបកក្រៅឃើញទេឆ្នៃប្រឌិតខុសគ្នាចឹងទៅមើលក្នុងមិនដឹងចូលមកអូធំណាស់រក្សាហើយនៅនឹងដំណាំទាំងអស់ប្រហែលមានប៉ុន្មានមុខដែរមានប្រហែលជា17 18មុខអូ17 18មុខម្យ៉ាងម្នាក់មួយផ្ទះខ្ញុំទៅចានៅផ្ទះខ្ញុំប្រហែលជា16ទៅ17មុខខុសគ្នាតិចតួចទេហ្នឹងហើយឯគេមានប្រព័ន្ធស្រោចស្រពល្អនេះការស្រោចស្រពបែបនេះគឺវាទំនើបជាងរបស់រ៉េណូឯងគិតទៅស្ដាយដល់នេះតែខ្សែដាំម្រេះឡើងទុំទុកចោលអស់ហើយឡើងសัตว์ស៊ីអស់ហើយមើលទៅអេមិនដឹងថាទុកចោលម្រេះអស់ហ្នឹងគឺខ្ញុំដាំទុកធ្វើគ្រាប់ពូជតាបើនិយាយទៅពូជម្រេះយើងពូជល្អទោះបីទីផ្សារលក់ច្រើនក៏ដោយក៏យើងត្រូវទុកគ្រាប់ពូជដើម្បីដាំខ្លួនឯងដែរហើយទៅសក់ស្រូវអីទូចម៉េះសក់ស្រូវរខ្ញុំឃើញប្រពន្ធប្រពន្ធជើងណាអេទៅសក់ស្រូវស្អីទេណូទៅសក់យើងធម្មតាតាទៅសក់យើងញ៉ាំប្រអកញ៉ាំអីហ៎អីគេទៅសក់ធម្មតាហ្នឹងហើយហើយមិនធំធំម៉េះពូជហ្នឹងមែនទេមកពីយើងអត់បេះវាហើយណាមួយយើងទុកវាធ្វើកពូជដល់ពេលដីនឹងមានជីជាតិផងហ៎ចឹងទៅវាដាំអីក៏ដោះធំល្អល្អដែរអូហើយធំធំម៉េះលោកនេះជាលើកទី1របស់ខ្ញុំហីដែលឃើញផ្លែទៅសក់ធម្មតាសោះប៉ុន្តែធំចង់ផ្លែទៅសក់ស្រូវហើយយើងទុកវាចោលចឹងហីអូឡែងដីតែសាធំនេះហើយការដាំដុះក៏ល្អទៀតជាពិសេសបរិយាកាសជុំវិញនេះមើលសដើមឈើហើយបន្លែវាគ្រប់មុខណោះគិតទៅមើលដូចជាសដែកម្ទេសពេញប៉ោះអីល្ពៅអីមានគ្រប់មុខហ្មងទ្របខាងនេះតំដាំឯណោះខាងនោះបេះបានណានោះតោះទៅបេះនេះបេះបានហើយនេះមួយទៀតនិយាយចឹងអាហារថ្ងៃត្រង់យើងផ្អកឬប្រហុងច្រាមហ្នឹងបានបេះទ្របចឹងមានតែពីរហ្នឹងប្រហុកក៏មានប្រអកក៏មាននេះខាងនេះទៀតនោះអ្នកច្រើនណានិយាយទៅដើមទ្របនោះទូចទូចហើយដល់ពេលផ្លែវាពិបាកមើលតើយើងលើកដើមវាហ្នឹងឯងអោនហើយលើកដើមវាឃើញទ្របលាក់ខ្លួនទ្របលាក់ខ្លួនហ្នឹងហើយដូចទ្របសម្បត្តិចឹងបានច្រើនណាស់នេះគេមានអន្តបង្ហាញណែណាបានហើយអ្នកសាញ៉ាំតែ2អ្នកសោះបេះច្រើនម៉េះអត់អីទេបេះទៀតទៅព្រោះអីចេះបើយើងសល់ពីញ៉ាំយើងយកទៅធ្វើជ្រក់បានទៀតណាឆ្ងាញ់ណាជ្រក់វាដើមមើលដើមផ្សេងៗមកបានហើយជ្រក់បេះទៅនោះទៅបេះល្ពៅម្ដងយកធ្វើផ្អែមញ៉ាំអូអត់ទេល្ពៅនៅខ្ចីទេមិនបានទុំទេតន់ទុំទេតន់ណាមកទុំហើយនៅទេយើងមានទឹកស្រោចស្រពដំណាំបែបហ្នឹងណាធ្វើដំណាំយើងលូតលាស់ល្អជាពិសេសដីរសាយតែប៉ុណ្្នឹងអាចដាំដំណាំដល់ទៅ17 18មុខត្រូវហើយព្រោះសម័យនេះជឿនលឿនណាស់បើយើងមានប្រព័ន្ធស្រោចស្រពបែបនេះដាំអីក៏ដោះដែរទីទៅសំខាន់បំផុតគឺទឹកតាមឡើយពីកសិករយើងមិនថាការដាំដុះឬក៏ធ្វើដំណាំផ្សេងផ្សេងទេភាគច្រើនគឺពឹងទៅលើទឹកភ្លៀងមួយមុខគត់ប៉ុន្តែឥឡូវនេះគឺអត់ទេគេបានសិក្សានិងស្វែងយល់ជាច្រើនដូចជាធ្វើស្រះអណ្ដូងទឹកនិយាយបើនិយាយទៅគឺស្រះទឹកគឺយើងអាចចិញ្ចឹមត្រីបានហើយមើលអ្នកនេះយើងកំពុងអង្គុយលើបន្លែកឆែតហ្នឹងកឆែតស្រះនេះមិនត្រឹមមានប្រយោជន៍ដែលយើងចិញ្ចឹមត្រីបានទេយើងយកស្រូវដំណាំស្រូវអីយើងក៏អាចចិញ្ចឹមទាបានទៀតឃើញទេខ្ញុំជឿថាស្រះនេះមិនមែនមានប្រយោជន៍តែប៉ុណ្្នឹងទេក្នុងនេះអាចចិញ្ចឹមបានទាំងអង្កែបបន្ទង់ ហ្នឹងរណូទីកប៉ាទាំងអស់នេះគឺទាំងតូចទាំងធំមានជាង100ក្បាលតែឥឡូវមកតាធំធំមកតូចតូចវានៅដឹងដល់តាណាអស់ហើយចឹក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 ហើយទីកប៉ាទាំងអស់ហ្នឹងចិញ្ចឹមសម្រាប់លក់ឬក៏ចិញ្ចឹមទុកយកសាច់វាបើនិយាយទៅគឺខ្ញុំសាក់លបងចិញ្ចឹមទេដំបូងខ្ញុំចិញ្ចឹមតិចហ្នឹងឥឡូវវាកើនឡើងកើនឡើងណាហើយបើថាអ្នកចិត្តខាងគាត់ចង់ទិញពូជយកទៅចិញ្ចឹមតក៏ទិញតែបើថាមិត្តភក្តិមកលេងអញ្ចឹងទៅយើងមើលទៅដែរហ្នឹងណាតំណងសេរីសរង1 2ទុកទទួលភ្ញៀវហើយចុះបើខ្ញុំមកលេងអញ្ចឹងអត់ស្រីទេគ្នានៅល្មមល្មមមិនតាន់ធំទេស្រីនៅឯងញ៉ាំតែបន្លែបានណាញ៉ាំតែបន្លែសាច់ស្អាតសាច់ស្អាតអូក៏ទៅទីកប៉ានៅកន្លែងរក្សាមានគ្រប់ពណ៌ហ្មងនោះមានទាំងសមានទាំងប្រផេះមានទាំងខ្មៅពិសេសមែនតើនេះហើយដល់ឯងអត់ថាខ្ញុំចេញចិញ្ចឹមទាមកពីណាអត់ចេះមកពីណាខ្ញុំចេះតាមរយៈបងបងកងទ័ពនៅម្ដុំហ្នឹងក៏បរៀនអូហើយវិធីចិញ្ចឹមវាមិនទៅងាយស្រួលសឹងអីហ្នឹងពេលវានៅទូចទូចយើងទិញចំណីឲ្យវាស៊ីលាយជាមួយនឹងកន្ទក់ដល់ពេលវារៀងធំគឺយើងយកកន្ទក់ជាមួយនឹងដើមចេកហើយនឹងបន្លែធំនេះអាបន្លែចេកហ្នឹងហើយជាមួយស្រូវនេះដើម្បីវាឆាប់ពងបើយើងចង់ឲ្យវាពងលឿនគឺយើងដាក់មួយស្រូវនេះហើយចំណុចពិសេសមួយទៀតសំខាន់គឺត្រូវតែមានស្រាទឹកសម្រាប់ឲ្យទាហែលេងព្រោះទាគេទឹកឃើញទេយើងមើលឡើយណាឃើញក្នុងទឹកដល់នេះវាហែរហូតមើលមុខឲ្យឡើងកញើប្រាប់ត្រង់ត្រង់មិនប្រាប់ទេចាំបាច់ឧទាហរណ៍អីណាគ្រាន់ប្រើប៉ុណ្ណឹងសោះមកឲ្យឡើងកញើគេថាមិត្តភក្តិចង់បរៀនពីវិធីសាស្ត្រដាំដុះថ្មីថ្មីហើយមកថាអូនហត់អីនេះហើយអាហ្នឹងចង់ដាក់អាស័យមែនហ្នឹងហើយអាស័យគេហ្នឹងអាស័យផ្អែមម៉េចថ្ងៃហ្នឹងចង់ពីខ្ញុំពីការដាំដុះអាស័យមែនអត់ទេការដាំដុះរបស់យើងក៏នៅក្នុងអីប៉ុន្តែនេះគ្រាន់ជាបច្ចេកទេសថ្មីថ្មីហើយយើងដាក់អាស័យហ្នឹងដើម្បីយកទៅធ្វើទ្រូលបឬក៏ជាងផ្ទះអីមែនអត់ទេអាស័យហ្នឹងគេដាំយកទៅពាំងអាស័យនេះមានឈ្មោះថាអាស័យផ្អែមហើយទៅពាំងរបស់វាឆ្ងាញ់ណាស់ពេលដែលយើងយកទៅស្ងោរជ្រលក់ប្រហុកឬក៏យកស្លអីឆ្ងាញ់ផ្អែមហើយអត់ហាងទេអូចឹងឈ្មោះវាអាស័យផ្អែមហ៎ហ្នឹងហើយតាមការពិតអាស័យវាដុះតែខ្លួនឯងមិនបាច់ដាំវាទៅអីអូអត់ទេអាស័យនេះព្រោះយើងកាត់ផ្សាំណាវាមិនអាចដុះតែឯងឯងបានទេហើយចូលវិធីដាំដុះវាមិនវិញគឺដំបូងណានេះថ្នាំទាំង3ប្រភេទនេះខ្ញុំក៏អត់ដឹងថាវាជាថ្នាំនឹងជាស្អីដែរតែបើសិនតែនៅឯងចង់បដោះសីឬបដោះអីទៅផ្សារសួរគេថាថ្នាំបដោះឬអញ្ចឹងគេយកមកឲ្យហើយ3មុខហ្នឹងគឺយើងលាយមួយមុខកម្របមកកម្របទាំង3មុខចូលគ្នាក្នុងទឹក10លីត្រហើយត្រាំម្សៅចូលទៅ24ម៉ោងមើលទៅមួយថ្ងៃហ្មងណាហើយបានយើងយកមកដាក់ក្នុងថ្នានេះក្នុងដីហ្នឹងណាដល់ពេលដែលវាចាក់ឬចេះនេះឃើញឬទេឬចេញមកហើយយើងអាចហែកថ្នាហ្នឹងយកទៅដាំបានហើយហើយបើចង់ដាំតាមលបងផ្ទះក៏បានដាំតាមមាត់បឹងក៏បាននិយាយទៅដាំកន្លែងណាដែលយើងថាចង់ដាំជាពិសេសតាមពិតទៅយើងចង់ដាំណាក៏បានដែរកន្លែងដែលយើងអាចដាំបានហើយខ្ញុំគិតថាអាស័យវាធន់ជាមួយនឹងកម្ដៅទៀតមើលទៅរណអញនិយាយត្រូវអាស័យគឺវាធន់នឹងកម្ដៅហើយវាអត់សូវប្រើទឹកទេប៉ុន្តែពេលដែលយើងកំពុងតែបដោះថ្នាលវាអញ្ចឹងគឺយើងត្រូវស្រោចទឹកវាមួយថ្ងៃ2ដងផឹកងាករហូតតពីដោះឬហើយដល់ពេលយើងដាក់ដាំទៅពេលដែលវារៀងលូតលាស់វាអត់សូវប្រើប្រាស់ទឹកទេអូហើយចុះអាស័យនៅក្រោយក្នុងខ្ញុំទាំងអស់ហ្នឹងទាំងអស់ប៉ុន្មានដើមមើល650ដើម650ដើមអូច្រើនណាស់ណោះទៅរសាយក្រៅពីដាំដំណាំផ្លែឈើទាំងអស់ហ្នឹងឥឡូវឆ្លៀតមកដាំអាស័យទេណោះបកែចុះខ្ញុំប្រាប់ឲ្យតាថាភាឧស្សាហ៍គឺធ្វើឲ្យយើងមានលុយច្រើនកុំខ្ជិលនិយាយរឿងលុយនោះចាប់អារម្មណ៍ទៀតហើយនេះទៀតណាឥឡូវជួយយកនេះថាអាស័យដាក់ក្នុងទៀតណាយើងទៅមើលដំណាំរបស់យើងក្នុងវិញនេះគឺជាស្រះហើយអាចដែលយើងជីកពីស្រះហ្នឹងគឺយើងមកដាក់លើនេះញ៉េហើយអាចធ្វើជាផ្លូវបានហើយតាមជួរហ្នឹងយើងដាំចេកបានទៀតហើយចេកហ្នឹងឡើងជា100ដើមអូច្រើនណាស់ណោះហើយពិសេសមែនតើដែលយើងយកអាចដីមកដាក់ហើយអាចដាំចេកបានទៀតហ្នឹងហើយហើយយកធ្វើស្រះស្រោចទឹកស្រោចដំណាំអីទៅហើយឥឡូវហ្នឹងគឺជាពេលសម្រាកអញ្ចឹងខ្ញុំនាំរេណូឯងទៅមើលបងកងទ័ពលើកងពលខាងមុខថាពេលតនេះគាត់ចិត្តធ្វើអីជួនកាលទៅគាត់រួមគ្នាដាំដុះហើយវិធីសាស្ត្ររបស់គាត់ខុសពីយើងហើយអញ្ចឹងយើងចង់ទៅមើលពួកគាត់ដើម្បីយើងសិក្សាពីគាត់ថែមទៀតណានេះគឺជាបរិវេណអង្គភាពតបឃើញដំណាំច្រើនទេចុះគាត់មានគ្នាច្រើនហ្នឹងហើយគាត់ដាំនេះដាំនោះច្រើនគេគ្រាន់តែស្វាយមើលរាប់ពាន់ដើមនេះបងនិយាយសួរបងអូយអង្គភាពបងធំមែនតើនេះហើយមួយចការស្វាយហើយបាយដាំប៉ុន្មានដាំបង ដាំច្រើនដែរអូនដាំប្រហែល8 8000ដើមជាង អូច្រើនមែនទែន8000ដើម ហើយនេះស្វាយត្រូវរដូវហើយអាខុសរដូវហ្នឹងលក់ចេញទៅអស់ហើយ អូអូមិញស្មានតែស្វាយតិចមើលក្បែរបងប្រងអង្គុយសិតតែផ្លែស្វាយហើយបងផ្លែប៉ុន្មានសាយហ្នឹង នេះផ្លែពីសា អានេះមួយឆ្នាំយើងប្រមូលផលប្រហែលដងបង បាន2ដង ហើយបងប្រភពទឹកនៅណាបងដើម្បីស្រោចស្វាយស្អី ស្រះនៅនេះ នៅណាបង នៅខាងនោះបង អូតោះបងបងដល់ពេលស្វាយប្រមូលផលគេមកទិញដល់ចកា1គីឡូប៉ុន្មានបង អូដល់ថ្ងៃដែរពេលខ្លះហាងផ្សេងថ្លៃទៅបាន2500ពេលខ្លះទៅ2300អត់ទៀងដែរ អញ្ចឹង អូ2500 2003 អាហ្នឹងគេមកទិញដល់កន្លែងផងណោះចុះបើយើងលក់ខ្លួនឯងផ្ទាល់ដល់ទីផ្សារតម្លៃផ្សេងទៀតអូមើលស្រះទឹកប៉ុណ្ណាណីរណូដូចខ្ញុំបានប្រាប់ចឹងនិយាយការដាំដុះគឺអាស្រ័យលើប្រភពទឹកទាំងអស់មើលបងបងខាងអង្គភាពឃើញទេស្រះគាត់ប៉ុណ្ណាណីចាំបានតែគាត់ខំខ្លាំងណាចាំបានតែដំណាំគាត់រីកល្អហ្នឹង និយាយទៅឲ្យយើងចង់ដំណាំយើងល្អគឺយើងត្រូវមានប្រភពទឹកជាពិសេសស្រះទឹកហ្នឹងមក ត្រូវអូបងនិយាយទៅខ្ញុំឃើញគោច្រើនណាស់បងហើយកូនគោអង្គភាពបងឯងមែនបង បាទគោអង្គភាពបងតា អូចាំមកឃើញដាក់កាត់មកផ្ទះគេរហូត ហ្នឹងច្រើននេះធំធំទៀត រណូរឿងអីយើងត្រូវខ្ជិលឃើញទេសូម្បីតែបងបងកងតបទោះបីគាត់រវល់ការងារប៉ុណ្ណាក៏ដោយប៉ុន្តែគាត់នៅតែឆ្លៀតពេលមកដាំដុះឃើញទេទោះបីពេលនេះជារដូវប្រាំងប៉ុន្តែនៅតែមានពណ៌ខៀវស្រស់ព្រមរហូត ខ្ញុំដឹងតាខ្ញុំអត់មានខ្ជិលទេតាមការពិតទៅពណ៌បៃតងហ្នឹងមានន័យថារដូវប្រាំងស្រស់បំព្រងពេលណាក៏អាចយើងដាំដុះដំណាំបានដែរហើយនិយាយចឹងស្រះទឹកនៅណាវិញរក្សា នៅខាងមុខតោះងាយសួរលោកពូ ពូងាយសួរពូ ចាហើយនៅក្នុងសួនបន្លែហ្នឹងមានបន្លែមួយមុខដែរពូ បាទបន្លែមាន5មុខណា អូខ្ញុំសើពូហ្មងនិយាយមែនទោះបីរវល់ប៉ុណ្ណាក៏ដោយក៏នៅឆ្លៀតដែរដាំនេះដាំនោះទឹកហូបបន្លែខ្លួនឯងហើយណាមួយជាបន្លែសរីរាង្គទៀតណា បាទជាភារកិច្ច ចា បាទ ហើយណូខាងមុខនេះគឺជាស្រះដែលយើងស្តុកទឹកណា ចឹងដល់ពេលយើងធ្វើដៅចិត្តកន្លែងស្រោចដំណាំទៅយើងដួសទៅទឹកស្រោចយកមក ហ្នឹងហើយ យើងបូមពីស្រះមកយើងជីកអាហ្នឹងយើងក្រាលកស៊ូទៅដើម្បីស្តុកទឹកដងទៅស្រោចបន្លែ បាទ អូពិតជាវិធីសាស្ត្រល្អមែនតើ តែពិតយើងមានអាងចឹងស្រួលដែរយើងចង់ដួសទឹកអីយកស្រោចដំណាំវាចិត្ត បាទ នេះគឺជាវិធីសាស្ត្រល្អមែនតើណាបើយើងវិញជីកជីកមុំមុំអីអត់ដាក់នេះអត់ដាក់ថង់កស៊ូឯនេះហើយចាក់ទឹកឈើហ្មង វិធីមួយដែលខ្ញុំអត់ដឹងពីមុនមកធ្លាប់តែមានភ្លៀងសបនិមិត្តអី ថ្ងៃនេះហ่ะខ្ញុំណរណូឯងមកលេងតំបន់កងទ័ពជាពិសេសគឺតំបន់ព្រំដែនហ្នឹងណាដើម្បីឲ្យបានឃើញថាពេលក្រៅពីការងារកងទ័ពរបស់គាត់ហើយគាត់នៅមានពេលទំនេរគាត់មកដាំដុះបន្លែម្លប់របស់គាត់ហើយណាមួយយើងបានសិក្សាច្រើនណាពីវិធីដាំដុះមែនទេឥឡូវយើងមកសិក្សាពីគាត់ទៀត តែយើងរៀនច្រើនហើយយើងចេះច្រើនហើយរក្សាអើយ ត្រូវហើយហើយណាមួយវិធីសាស្ត្រដាំដុះគឺខុសៗគ្នាហើយពូស្រះទឹកនេះខ្ញុំឆ្ងល់ចេះធំមែនតើហើយហើយយើងទឹកបានមកពុកទឹកយកមកពីណាមកដាក់ក្នុងស្រះហ្នឹង ទឹកនេះយើងទំហំស្រះ50ម៉ែត្រ4ជ្រុងទឹកយើងទទួលតែទឹកភ្លៀងទទួលតែទឹកភ្លៀងមកទេព្រោះយើងអត់មានយកយកទឹកពីខាងក្រៅមកដាក់ទេ អូអញ្ចឹងបើថាពេលមេឃភ្លៀងមកគឺស្តុបទុកទឹកហ្នឹងហ្មងមែនពូ បាទស្តុបទឹក ចាអញ្ចឹងបានធំល្អហើយឡើងខៀវទឹកខ្លា ទឹកនេះយើងប្រើបានល្អវាល្អជាងដង អូស្រះទឹកនេះធំណាស់ធំជាងនៅផ្ទះខ្ញុំទៀតស្រះប៉ុណ្ណឹងចិញ្ចឹមត្រីវិញទាំង10000ក្បាលនេះ ច្រើនណោះត្រីហែឡើងពេញហ្នឹងស្រះទឹកនេះគឺបងបងកងកម្លាំងតបហ្នឹងក៏ប្រមូលផ្ដុំគ្នាដើម្បីមកជីកស្រះហ្នឹងហើយស្រះហ្នឹងអត់មានយកទឹកមកពីណាក្រៅពីទឹកភ្លៀងទេពេលមេឃភ្លៀងមេឃអីចឹងគឺវាដក់ទុកហ្នឹងហ្មងហើយរេណូនោះនោះគឺជាវិធីសាស្ត្ររបស់ពួកគាត់រេណូធ្លាប់តែឃើញជាម៉ាស៊ីនជាអីប៉ុន្តែនេះប្លែកចម្លែកណាឥឡូវខ្ញុំណត់រេណូឲ្យតែមើល រដូវក្តៅអញ្ចឹងប៉ុន្តែមើលទៅបន្លែគឺបៃតងហ្មងណោះ រេណូសួរមួយមើលហើយក៏ស្ពៃនេះចេញផ្កា ខ្ញុំគិតថាប្រហែលជាពួកគាត់ដាំដើម្បីឲ្យចេញផ្កាយកគ្រាប់វាធ្វើគ្រាប់ពូជ មែនទេមកពីយើងញ៉ាំអត់តាន់ហ្នឹងណាញ៉ាំអត់តាន់ទៅដល់ពេលយើងកាត់អត់តាន់ស្ពៃនេះវាចាស់វាដោះផ្កាមកប៉ុន្តែខ្ញុំឮថាបងបងគាត់និយាយថាគេអាស្ពៃដែលចេញផ្កាអញ្ចឹងយើងយកទៅធ្វើជ្រក់ឆ្ងាញ់ណា តំណងដែរតាផ្កានេះវាយកធ្វើជ្រក់ប្រហែលជាឆ្ងាញ់នេះ ខ្ញុំគិតចឹងដែរលោកពូទឹកនេះគឺយើងបោពីកន្លែងម៉ាស៊ីនមិញហ្នឹងមែន បាទបាទនៅម៉ាស៊ីនយើងដាក់ កន្លែងទុកអាងមួយនោះតែយកទឹកពីកន្លែងម៉ាស៊ីនមកចាទៅស្របតាមច្បារចឹងគឺយកខ្វះហ្មងពូណូទោះបីរដូវប្រាំងរដូវណាក៏ដោយយើងមានរហូតមើលទឹកឡើងហូរហៀណូណូមានចង់ចាំអត់បើនិយាយទៅការកសិកម្មកសិកម្មដាំដុះគឺត្រូវការប្រភពទឹកខ្លាំងណាមានទឹកមានជីវិតមានទឹកមានលុយហើយនិយាយទៅលោកពូម្នាក់ហ្នឹងឲ្យតែនិយាយរឿងទឹកគឺគាត់គិតរឿងលុយឯងគាត់ភ្លេចលុយហ្នឹងហ្មងថ្ងៃនេះណាពួកយើងនឹងរៀនពីវិធីដាំដុះខ្ញីតើលេងជួយគាត់ណាអ្នកដៃមិនដែរបានឆាប់បានបងខ្ញុំជួយដួសម្ដងមើលមកពេញហ្មងបងបានណាទៅទៀតហើយដីនេះសំឡើងពីអង្កាមផេះហើយដីដបោកអូបងឥឡូវបាយកំពុងដាំខ្ញីមែនបងដាំខ្ញីហ្នឹងហើយឥឡូវខ្ញុំកំពុងចង់រៀនដែរនេះហើយឥឡូវបងឯងជួយប្រាប់ខ្ញុំតិចមើលឥឡូវដំបូងគេធ្វើម៉េចយើងពិសោធន៍មើលឃើញគេដាំចឹងល្អចាហើយចឹងទៅយើងរៀនពិសោធន៍មើលដល់បើសិនណាជាជោគជ័យឆ្នាំក្រោយយើងដាំច្រើនហ្មងអូចឹងឥឡូវកំពុងតែពិសោធន៍ទេចឹងហ៎ពិសោធន៍មើល4 500គុំ ថតពិសោធន៍4 500គុំហីដល់បានផលបាន4 500គុំខ្ញុំពិសោធន៍តែមួយគុំពីរគុំខ្ញុំពិសោធន៍ច្រើនបើយើងបើសិនណាជាយើងបានផលកុំឲ្យវាខាតពេលចាអូចូលយើងមានពេលវេលាល្អយើងធ្វើដាំទាំងអស់ហ្មងតើអត់គំនិតទៅហ៊ានចឹងមែនតើខ្ញុំដាក់ម្ដងពីរហ៎បងដាក់មកវាដាក់ប៉ុណ្នេះបានទេហើយដល់ពេលយើងដាក់ចឹងហើយយើងស្រោចទឹកយើងស្រោចទឹកទៅខែ9បានវាយើងបានស្រោចមួយថ្ងៃម្ដងបងមួយថ្ងៃម្ដងថ្ងៃតែម្ដងទេចឹងអត់ទេឥឡូវយើងដាក់ថ្នាអញ្ចឹងហ្មងបងណោះយើងអានេះយើងកុំពិបាកជីកម្ដៅដាក់អញ្ចឹងហ្មងហ្នឹងហើយដាំបើយើងជីកម្ដៅយើងការគ្រឿងមកជួបជាំវាអាចលួយបាទយើងដាំពីខែនេះទៅល្អហ្នឹងហើយដល់ពេលភ្លៀងមកក៏អត់អីបើខ្វះទេយើងស្រោចដល់ពេលនេះយើងគេថែមដីទៅខ្ញីគេរីច្រើនទៅគឺទៅងាយស្រួលដែរតាយើងក៏មានផេះកាមហើយដីដបោកហើយយើងខ្ញីមកដាក់មកដាំទៅស្រោចតែទឹកមួយថ្ងៃម្ដងមានអីបាក់ងាយស្រួលដែរតាបានផលឯងដាំថងហ្នឹងយើងស្រួលថែចាវាអត់មានស្មៅម៉ៅយើងស្រួលថែទាំវាចាដល់ពេលភ្លៀងមកខ្លាំងក៏អត់ខ្លាចលួយដែរវាអត់ខ្លាចឲ្យលួយដែរព្រោះវានៅលើដីវានៅក្នុងថង់ស្រេចអូអានេះយើងអត់ដាំកប់វាចូលជ្រៅអត់ទេយើងដាក់ដីថែមទៀតអូដល់ពេលយើងដាក់ចឹងហើយយើងដួសដីមកចាក់ស្រោចទៀតបងខ្ញុំសុំដាំមួយណាដាំចុះចង់រៀនដាំរៀនដាំកាយដីមុនកាយអូចឹងកាយដីហើយបានដាក់ចូលក៏ទៅការដាំបែបនេះណាយើងដាក់កតងអញ្ចឹងគឺងាយស្រួលជាងយើងដាំជីកដីដាក់ព្រោះថាពេលមេឃភ្លៀងមកក៏អត់ដក់ទឹកហើយវាអត់ឲ្យខ្ញីរបស់យើងឲ្យលួយទេឪពុកក៏ចាក់ដីថែមហើយដើម្បីឲ្យពេញកប់នៅនេះពេលណាមើមច្រើនយើងចេះតែថែមដីទៅតាមដែលយើងមើលទៅមួយថង់ហ្នឹងអាចបាន5គីឡូអូដល់ពេលគាត់ថែមដីយើងទៅកប់ខ្ញីហ្នឹងហ្មងហើយទទួលផលម្ដងបានប្រហែល5គីឡូច្រើនណាណាអញ្ចឹងបានថាយើងមកលើកនេះគឺយើងចេះវិធីដាំខ្ញីមួយទៀតណាខ្ញីហើយតែមិនបាច់ហត់ជីកដីជីកអីនៅបាក់នៅខូចខ្ញីហ្នឹងហើយដាក់បន្ថងដល់5គីឡូហ្មងបងដល់ពេលយើងដាក់ក្នុងថ្នាហើយដល់ពេលវាដោះប្រឡូកមកយើងយកទៅដាំដីបានទៀតអត់បងយើងដាំដល់ហ្នឹងឯងអញ្ចឹងដល់យើងកោះយកមកហូបអញ្ចឹងមិនក្នុងហ្នឹងដើម្បីងាយស្រួលថែទាំងបោចស្មៅអត់ពិបាកអីហើយចឹងទៅហើយដល់ពេលវាខ្ញីកាន់តែដុះច្រើនមកយើងកាន់តែថែមដីថែមរហូតដល់ពេញថងហ្នឹងអូខ្ញុំយល់ហើយដល់ពេលវាដុះធំឡើងខ្ញីកាន់តែឡើងហើយយើងចាក់ដីថែមយើងពលាថងវាមែនបងគេចាក់ដីទៅចាអូឡូមើលអូជ្រៅដែរបងដល់ពេលខ្ញីពេលដល់វាដុះហើយយើងប្រមូលផលហើយក្នុងមួយថងបានប៉ុន្មានគីឡូយើងកំពុងពិសោធន៍មើលតាមយើងយល់ដឹងប្រហែលជាបាន5គីឡូក្នុងមួយថងអូហើយ1គីឡូនៅក្នុងហ្នឹងហ្មងចាហើយចំគីឡូប៉ុន្មានបងវាខែ9ដូច1គីឡូ8000ណាអីថ្លៃអាអូយមួយថង5គីឡូទៀត 8000មួយថង5គីឡូ5គីឡូគុណនឹង8000ទៅ 40000 40000មួយថង40000ស្មើនឹង10ដុល្លារហើយចុះប្រហែលថងរាប់1 500ថង 500ថង Oh my god ពិសោធន៍500 យើងធ្លាប់តែដាំក្រូចឆ្មានៅក្នុងលូឥឡូវយើងបានបច្ចេកទេសថ្មីមួយទៀតហើយគឺដាំខ្ញីនៅក្នុងថង់ហើយដូចបងប្រុសបានប្រាប់មិញអញ្ចឹងពេលដែលវាចាប់ដើមលូតលាស់យើងថែមតែដីទៅទាញទៅថង់ឡើងលើឡើងលើរហូតទៅងាយស្រួលមែនតើជាពិសេសពេលមេឃភ្លៀងមកយើងការពារវិធីជួយទៅបានណាត្រូវហើយហើយណាមួយចេះពេលដែលវាដោះធំហើយអញ្ចឹងយើងចង់ដាក់តាំងមុខផ្ទះក៏បានក្រោយផ្ទះក៏បានឡើងដល់លើផ្ទះក៏បានចង់យកតាមខ្លួនក៏បានអូខ្ញុំភ្លេចប្រាប់រេណូឯងខ្ញីនេះហ่ะរយៈពេលតែ5ខែទៀតក៏បានផលហើយហើយមានចាំអត់1គីឡូប៉ុន្មានមិញអារឿងលុយអត់ភ្លេចសោះហ្មង1គីឡូ8000វាស្មើនឹង2ដុល្លារហើយចុះបើមួយថង់បាន5គីឡូអញ្ចឹងវាស្មើនឹង40000ស្មើ10ដុល្លារហើយចុះរាប់រយថង់ហ្នឹងគុណលុយទៅច្រើនណាស់ចាំមើលដល់ពេលគាត់បានផលចាំសុំជាប់ចែកតែ10ថង់បានទេយកទៅធ្វើពូជមានអីខ្ញុំគិតចឹងដែរតាតោះឥឡូវទៅជួយដាំគាត់ទៀតតោះរេណូយកទឹកមកមួយថ្ងៃយើងស្រោចទឹកម្ដងឯងរួចជាការស្រេចហ្មងក្រោយពីដើរលេងហើយមានអារម្មណ៍ថាដូចអត់ហត់សោះហត់ដូចជាអត់ហត់ដោយសារតែបានយល់ស្វែងយល់ច្រើនជាពិសេសបានជួបពេលបងបងតកងតបហើយមានអារម្មណ៍ថាការដាំដុះមិនរំពឹងទៅលើខែប្រាំងខែវស្សារដូវភ្លៀងរដូវប្រាំងអីសំខាន់គឺប្រភពទឹកធ្វើយ៉ាងណាឲ្យតែមានប្រភពទឹកគឺដំណាំយើងទទួលបានផលហើយហ្នឹងហើយអញ្ចឹងបានថាជាកសិកររបស់យើងទាំងអស់ពីច្រើននៅស្រុកខ្មែរយើងហ្មងគាត់ស្រឡាញ់ការងារកសិកម្មណារេណូទ្រាំក្តៅបានអត់បាក់ទ្រាំដែរហ្នឹងអើយបើថាទ្រាំក្តៅមិនបានក៏ពិបាកយើងលុយដែរចឹងហ៎ចឹងទ្រាំបានដែរហើយនឹកถึงលុយឲ្យតែលុយគឺថារេណូស្អីក៏ទ្រាំបានដែរអឺឲ្យតែលុយមកត្រជាក់ដូចតកកចឹងហើយនេះគឺជាថ្នាដែលយើងបដោះតសក់ហើយនឹងអាលឹកនេះអាលឹកហើយនឹងតសក់ខ្ញុំដាំពីប្រភេទទី1គឺខ្ញុំដាក់លើចំបើងបែបនេះឃើញទេដាក់ស្បួរហើយប្រភេទទី2នេះខ្ញុំធ្វើទ្រើងចេះចាំមើលឆ្នាំក្រោយនឹងដឹងលទ្ធផលហើយថាប្រភេទពីរហ្នឹងមួយណាល្អជាងយើងធ្វើទៅបែបនេះណារុក្ខជាតិទាំងអស់ទទួលបានអុកស៊ីសែនបានល្អតសក់នៅពេលថ្ងៃស្មោះហ្នឹងវាត្រូវកម្ដៅវាសបត់សបូមបន្តិចចាំមើលពេលល្ងាចស្រោចទឹកហើយគឺស្រស់បំព្រងហ្មងហើយចូលបច្ចេកទេសបែបហ្នឹងចេះពីណាមករសារៀនខ្លះសួរគេខ្លះហើយមើលសភៅខ្លះតាឆ្លាតមែនសុំសរសើរនេះគឺជាទីរឿងបន្លែរួមគ្នាហើយបន្លែទាំងអស់នេះគឺមាន4មុខមានតសក់មានសណ្ដែកមានអានោងមានល្ពៅណ៎ឃើញចេញផ្លែមកគេនោះល្អហ៎ល្អណោះហើយមានគ្រប់មុខហ្មងនេះហើយខ្ញុំមើលមកផ្លែតស្មើទៅកន្លែងសួនសម្រាប់ភ្ញៀវទេសចរថតរូបលេងតានេះប៉ុន្តែរៀបចំមែនទែនរាល់តែទ្រើងមួយសោះអាចរៀបចំដូចជាកន្លែងបន្លប់ផងហើយក៏បានដាំបានច្រើនមុខមែនទែនមានតសក់អានោងសណ្ដែកហើយនឹងមួយទៀតល្ពៅអូ4មុខអញ្ចឹងខ្ញុំប្រាប់តាខ្ញុំគឺខ្ញុំបានសិក្សាផ្នែកទេសចរអញ្ចឹងទៅខ្ញុំចេះតែរៀបចំទីនេះឲ្យស្អាតអញ្ចឹងទៅណាបានជាមលុបផងបានជាផ្លែញ៉ាំផងហើយឲ្យជួនកាលទៅបើមិត្តភក្តិបានលេងថោកលេងទៅអានោះកំពុងចេញផ្កាតឡាយកំពុងចេញផ្កាតសក់កំពុងចេញផ្កាហើយដើមសណ្ដែកនេះក៏វាចេញផ្កាដែរនេះនិយាយទៅជំរឿដល់ពេលឲ្យផលឲ្យរួមគ្នាហ្មងហ្នឹងហើយចង់បេះស្លមឯណាក៏បានសួនបន្លែបើធ្វើបែបហ្នឹងស្អាតមែនតើនេះបានបន្លប់ផ្ទះផងបានការចង់ថាសោភ័ណភាពសម្រាប់ផ្ទះយើងផងហើយបានបន្លែញ៉ាំទៀតហ្នឹងហើយបន្លែគឺអត់ខ្វះហ្មងមានគ្រប់រដូវឲ្យទៅយើងដល់ខែប្រមូលផលមានគ្រប់មានទាំង4មុខហ្មងគាត់ដើរចូលមកកន្លែងហ្នឹងគឺនឹកឃើញស្លហ្មងហ្នឹងហើយចង់ស្លអីក៏បានស្លអីក៏បានឆាក៏បានយ៉ាអាសាណោះកាប់តែផ្លែតសោះបានម្រងបាត់ហើយហើយចុះមានតែខ្ជិលអីចេះជួយរសាយទៅចាត់ទុកថាជាការហាត់ប្រាណបាច់ហត់ទៅហាត់ក្លឹបអស់លុយអីមានអីល្អតាអញ្ចឹងនេះមានអារម្មណ៍ថាមេឃរៀងល្ងាចហើយតែឥឡូវរេណូតោះទៅមាត់ស្រះមួយខ្ញុំទៅស្រោចទឹកបន្លែយើងនេះស្រោចទឹកហ៎ហើយឥឡូវចង់ស្រោចបែបធម្មជាតិកាលពីដើមឬក៏ស្រោចបែបបច្ចេកវិទ្យាសប្បាយឥឡូវនេះមានបច្ចេកវិទ្យាមានពីដើមទៀតចម្លែកណាឥឡូវមកមកតោះចិត្តហើយហី មកឥឡូវប្រហើយទៅចាំមកតាមខ្ញុំ ទៅមុននេះចឹង រ៉េណូមកជួយនេះតិចមើលជួយស្រួយមើលនេះគេហៅថាស្រួយបែបបុរាណគេរ៉េណូឯងចង់ថាខ្ជិលរហ័សតាងាយហ្នឹងឥឡូវនេះស្រួយទៅនៅសល់8 9រងទៀត អូប្រើបានជាប្រើហ្មងណោះ គេថាអត់ចង់ហាត់ប្រាណអីនេះអាហ្នឹងក៏ដល់ហាត់ប្រាណដែរកាពិតខ្ទឹមក៏ត្រូវស្រួយអញ្ចឹងបើយើងប្រើម៉ាស៊ីនឬក៏ប្រើទុយោបាញ់អញបាក់តែខ្ទឹមយើងហើយណាមួយតែបេនប៉ោតទៀតហើយយើងស្រួយតែរងហ្នឹងតារងផ្សេងផ្សេងចាំយើងប្រើម៉ាស៊ីនស្រួយវិញ អញ្ចឹងទៅយើងធូរតិច តាត់គេប្រើម៉េចកំពុងតែកុយគុណជាប់ចិត្តស្រះទឹកហ្នឹងហ៎ខ្ញុំចង់ប្រាប់រណឯងថាស្រះនេះមិនជាស្រះធម្មជាតិទេណាគឺជាស្រះដែលយើងបង្កើតឡើងដោយខ្លួនឯងហើយទឹកដែលយើងស្តុកទុកនៅទីនេះគឺយើងទុកប្រើប្រាស់នៅពេលយើងស្រោចស្រោចដំណាំណា តាមក៏ពិតទៅជាពលរដ្ឋដែលគាត់ត្រូវការធ្វើកសិកម្មគឺត្រូវតែមានស្រះទឹកចឹងហើយព្រោះវាជារូបមន្តមួយសម្រាប់កសិកម្មហើយ ត្រូវហើយនៅលើគោក្បែរមាត់ស្រះគឺយើងដាំពោតនៅក្នុងទឹកក្បែរមាត់ស្រះគឺយើងដាំស្រូវបើនិយាយទៅគឺយើងប្រើវិធីដាំដុះឲ្យអស់តែម្ដងរីឯដីទួលលើមាត់ស្រះគឺយើងដាំឫស្សីមករណូតោះយើងយកទៅដាំមុខទៀតមកមកហើយថងមកកាយដាក់កាយដីទៀតមកមកចាក់ដីនេះយកចប់ហ្នឹងបាទតោះមកដៃនេះជីកហើយដាក់កប់មកពេលដែលយើងដាំវាដំបូងណាគឺមិនសូវឃើញវាស្រស់ស្អាតហ្មងទេដល់ពេលវាដោះសាយធំទៅមានរីកកូនរីកអីមកគឺស្អាតមែនតើហើយមិនតែប៉ុណ្្នឹងទេតែប្រាំងវាដោះមកតាមក្រោយគឺឆ្ងាញ់ហ្មងហើយមើល1 2 3 4 5 6ជួរនេះគឺខ្ញុំដាំ5គុំពេលដល់ពេលធំឡើងខ្សែកូនដំបងគឺខ្ញុំអត់យកទៅប្រាំងទេខ្ញុំទុកឲ្យវាដោះទ្រុបទ្រុលពេញមាត់ស្រះហ្នឹងមករណូតោះទៅឲ្យចំណីត្រីមកខ្ញុំនេះជាចំណីត្រីសម្រាប់ត្រីតូចតូចនៅពេលវាធំទៅទៀតណាគឺវាចាប់ផ្ដើមស៊ីស្ពៃតកួនលាយជាមួយកន្ទុអីហ្នឹងណាឥឡូវតូចតូចចង់ឲ្យវាស៊ីអាហ្នឹងសិនឃើញទេអាកូនត្រីតូចវាឡើងមកស៊ីចំណីហ្នឹងបើតែអាធំធំវាអត់ស៊ីទេ និយាយចឹងកូនត្រីក្នុងហ្នឹងមានប្រហែលពាន់ក្បាលហើយ ជា6000ក្បាល អូច្រើនត្រីខ្លះហើយ មានត្រីដៀបត្រីឡាប់យ៉ាត្រីឆ្ពិនហើយរ៉ូណូហើយមកមួយថ្ងៃហ្នឹងចេះបាយខ្លះហើយ អូចេះពីរមុខទៀតហើយទី1ការដាំខ្ញីទី2ការដាំម្សៅនិយាយទៅអរគុណរស័យខ្លាំងមែនទែនដែលបានបរៀនខ្ញុំ អាអរគុណអីខ្ញុំបើខ្ញុំទៅមិនចេះដែរហ្នឹងគួរអរគុណបងកងតបមកឥឡូវរ៉ូណូជួយដកតកូនខ្ញុំមកធ្វើម៉េចបានជាង100គីឡូ 100គីឡូ ឥឡូវជួយដកគ្នា អូយើងដកទាំងរឹសចឹងហ្មង ហ្នឹងហើយ អូចឹងមានន័យថាយើងទុករងធ្វើដាំអីផ្សេងវិញ ហ្នឹងហើយដកទាំងរឹសទៅយើងជឿទុកធ្វើអីទៀតដាំបន្លែផ្សេងផ្សេងម្ដង ដាំឲ្យបានច្រើនមុខហ្មងនេះញាត់ផ្ងាជើងណា មករណូបានហើយព្រោះនៅក្នុងច្រើនណាខ្ញុំដកបាន1គីឡូហ្នឹង ស្រួលណោះមានស្រះទឹកចឹងយកទឹកទៅស្រោចដំណាំហើយដល់យកដំណាំមកលាងក្នុងទឹកទៀតចំណេញបានច្រើនណាស់នេះអត់អស់លុយបរិយាសោះ ឬឲ្យស្អាតទៅឬកុំឲ្យជាប់ដីចឹងទឹកគឺវាមានប្រយោជន៍អញ្ចឹង ងាប់អើយបេះតាំងពីកាលហ្នឹងច្រើនមែននេះឡើងចង់100គីឡូហើយ បេះមុនហ្នឹងតិចហ្នឹងណាអ្នកដែលបានទទួលទានបន្លែនេះពិតជាមានសុខភាពល្អហើយព្រោះថាបន្លែទាំងអស់នេះគឺជាបន្លែធម្មជាតិដាំដោយដៃខ្ញុំផ្ទាល់តែម្ដង អឺរសាអើយសួនរសាយនេះមិនមែនថាសួនដំណាំនេះចូលលក្ខណៈថាទេសចរធម្មជាតិបាត់ហើយនេះ ចុះខ្ញុំបានប្រាប់តាថាខ្ញុំកំពុងតែរៀបបកកន្លែងនេះណា ឲ្យខ្លាចជាតំបន់កសិទេសចរព្រោះថានៅពេលដែលយើងមានតិចតិចមានមលុបភ្ញៀវភ្ញៀវឬក៏បងបងណាគាត់មកលេងគាត់អាចឈៀងចូលមើលបន្លែបានថតរូបលេងមកញ៉ាំកាហ្វេពេលតនីតនីអញ្ចឹងណាហើយគេស្រួលបានទាំងអស់ពីមលុបហើយស្រស់ស្អាតហើយមើលទៅជាសោភ័ណភាពដ៏ល្អមែនទែនដោយរណឯងបានដឹងហើយថាការដាំក្រូចឆ្មាដាក់ក្នុងលូដែលយើងប្រើជាកំប៉ុស្តគឺទោះបីក្នុងដីសភាពបែបណាក៏ដាំបានហើយឥឡូវនេះគឺយើងបានសិក្សាមួយចំណុចទៀតឃើញទេយើងដាំឪឡឹកនេះនៅក្នុងថង់ទោះបីភ្លៀងមិនមិនមកក៏ដោយក៏វាអត់ជ្រាបក៏អត់ខូចតងអត់ខូចនេះដែរខ្ញុំយល់ហើយថាការដាំក្រូចឆ្មាវាមួយយ៉ាងតែការដាំឪឡឹកក៏ដូចជាការដាំខ្ញីហ្នឹងក៏មួយយ៉ាងដែរដល់យើងដាំនៅក្នុងថង់អញ្ចឹងទៅដល់ពេលវាចាប់ផ្ដើមលូតលាស់ធំក៏យើងមិនយកវាចេញពីថង់ដែរគឺយើងដាក់អញ្ចឹងយើងដាក់ក្រាបអញ្ចឹងឲ្យវាដុះលូតទៅចឹងហ្មងដល់នេះលូតតាមរោងចឹងហ្មងជាពិសេសយើងដាំអញ្ចឹងចង់ដាក់ក្នុងផ្ទះក៏បានលើផ្ទះក៏បានក្រោមផ្ទះក៏បានក្រោយផ្ទះមុខផ្ទះបាននិយាយទៅស្រេចចិត្តយកតាមខ្លួនក៏បានដែរហ្នឹងទោះបីដីអត់ជីយើងដាំបានហ្នឹងហើយថ្ងៃនេះខ្ញុំបានដឹងហើយពីវិធីដាំដំណាំនៅក្នុងថង់អញ្ចឹងបានថាយើងចេះពីវិធីដាំបន្លែមួយមុខទៀតហ្នឹងមែនទេថ្ងៃបាក់រសៀនេះដល់ពេលយើងសម្រាប់អីថ្ងៃហ្នឹងប្រហែលជារេណូឯងអាចបានគេងនៅហ្នឹងឯងខ្ញុំនាំរេណូឯងទៅគេងកន្លែងមួយទៀតកន្លែងហ្នឹងស្រស់ស្អាតខ្លាំងណាស់ទោះបីថាទីនេះគឺជាជីដែនឬក៏ទីដាច់ស្រយាលក៏ដោយប៉ុន្តែនៅពេលដែលរេណូឯងបានចូលទៅគេងហ្នឹងគឺមានអារម្មណ៍ថាខ្លួនឯងដូចនៅពេញចឹងមែនទេមែនអាយ៉ាស្អាតរបស់គេនោះមកតែប្រាសាទព្រះវិហារសុភមង្គលមិនដែរឈ្មោះល្អជឿរក្សាថានៅព្រំដែនណាមិនខុសពីភ្នំពេញហ្មងទេដោយសារនៅទីនេះមើលអាគារមួយមួយស្អាតស្អាតមែនទែនរក្សាមកតែនៅតែខុសគ្នាមិនអូមកតែហ្នឹងគឺជាលក្ខណៈផ្ទះស្នាក់ដែលគេសង់ដាច់ដោយឡែកគ្នាលើមើលឃើញទេនេះអូអាគារស្អាតស្អាតហ្នឹងអូមានអាងទឹកទៀតមិនចង់មួយហ៎បើចង់មួយចាយប់ឡើងស្អាតជាងនឹងទៀតហ៎ចង់ដល់ក្តៅសង្អីហីមានអីតែថ្ងៃអញ្ចឹងរឿងក្តៅបន្តិចហើយបើតែយប់ល្ងាដល់រេណូអីមើលអត់កើតហ្មងមកមករេណូបើជ្រុលមកហើយណែខ្ញុំឲ្យមើលបន្ទប់ VIP ដ៏ស្រស់ស្អាតមួយនេះមិនដែរអូស្អាតណាស់ណោះសិតតែឈើហ្មងហើយរចនាបថវិញបែបខ្មែរហ្មងនេះនិយាយចឹងយប់នេះខ្ញុំគេងហ្នឹងហីចាសំទោសគ្រាន់តែឃើញមកចេះជ្រុលមកដល់ហើយចេះណែនាំមកកន្លែងបន្ទប់ស្អាតស្អាត VIP ណាហើយថ្ងៃហ្នឹងយកលុយមកតិចហ្នឹងហើយរកគេកន្លែងហ្នឹងយើងងក់នៅមុខទៀតទៀតដល់ល្មមល្មមឥឡូវគេណាក៏បានតោះឥឡូវទៅបន្ទប់យើងមករេណូរេណូអត់មកអង្គុយលេងហ៎បាទអាកាសធាតុពេលរាត្រីអញ្ចឹងណាបានដឹងថាអូត្រជាក់របស់គេនៅជិតអាងទឹកអញ្ចឹងហើយចាក់ដូចខ្ញុំប្រាប់ឲ្យតាថាតំបន់ភ្នំតែពេលយប់គឺត្រជាក់អីហើយដូចខ្ញុំនិយាយប្រាប់មិញអញ្ចឹងណាឃើញទេអាងទឹកនេះនៅពេលយប់គឺវាស្រស់ស្អាតជាងពេលថ្ងៃទៀតឃើញទេមើលដូរពណ៌រហូតបើសិនយើងអត់បានមកតំបន់ព្រំដែននេះទេអត់ដឹងទេថានៅទីនេះមានការវិវត្តខ្លាំងក្លាអញ្ចឹងសោះជាពិសេសយើងអង្គុយនៅទីនេះសោះប៉ុន្តែមានអារម្មណ៍ថាដូចនៅពេញអញ្ចឹងណាត្រូវហើយអញ្ចឹងបានខ្ញុំហៅរេណូឲ្យមកគេងហ្នឹងណាដើម្បីឲ្យរេណូឲ្យស្គាល់ហើយពេលថ្ងៃក្រោយក៏ចង់នាំម៉ាក់មកលេងសង្សារឬក៏គ្រួសារអីចឹងណាឲ្យមកស្គាល់ទៅដើម្បីពួកគាត់ដឹងថាស្រុកខ្មែរយើងឥឡូវគឺមានការអភិវឌ្ឍខ្លាំងណាស់ហើយនិយាយលាក់បាំងអីខ្ញុំអរគុណរសាយមែនទែនតាំងស្គាល់រសាយមករសាយតែងតែណែនាំខ្ញុំអំពីរបៀបដាំដំណាំផ្សេងផ្សេងជាពិសេសឥឡូវនាំស្គាល់កន្លែងតំបន់ល្អៗចឹងទៀតចាំមើលថ្ងៃណាមួយខ្ញុំនឹងនាំម៉ាក់ប៉ារបស់ខ្ញុំចឹងទេមនុស្សជាទីស្រឡាញ់របស់ខ្ញុំមកលេងតំបន់ជ័យដៃហ្នឹងហ្មងណ៎គេពងទឹកអមនុស្សច្រើនណាស់ណាហ្នឹងហើយអនិយាយចឹងខៅបាយនៅ យើងបាយឃ្លាននេះតោះញ៉ាំអីតោះ